ទស្សនវិជ្ជានីតិមិត្តរៃប្រព័ន្ធតំណែងព័ត៌មានកីឡាជាតិក្នុងនោះលោកហ្វេលីកដាម៉ាស់បានចាត់ទុកការដឹកនាំក្រុមគូប្រីកម្ពុជារយៈពេល 2 ឆ្នាំគឺជាកិត្តិយសដ៏អស្ចារ្យមួយក្នុងជីវិតរបស់ខ្លួនក្នុងនាមជាគ្រូបង្វឹកនិងជាអ្នកដឹកនាំនៃក្រុមជម្រើសជាតិកម្ពុជាវាគឺជាកិត្តិយសដ៏អស្ចារ្យបំផុតមួយក្នុងជីវិតរបស់ខ្ញុំនេះគឺជាសម្ដីរបស់លោកហ្វេលីកដាម៉ាស់អតីតគ្រូបង្វឹកក្រុមជម្រើសជ
ជាទីទេដោយសារតែហេតុផលផ្ទាល់ខ្លួនមួយចំនួនតែលោកជឿជាក់ថាលោកហុនដានិងនៅតែបន្តការដឹកនាំដ៏ល្អសម្រាប់ក្រុមជំរុញជាតិកម្ពុជាលើសពីនេះលោកក៏បានថ្លែងកោតសរសើរប្រធានសហព័ន្ធលោកឧត្តមសេនីយ៍សៅសុខា និងលោកហុងដាដែលបានផ្ដល់ការជឿទុកចិត្តលើរុកលោកនិងផ្ដល់ឱកាសឲ្យលោកដឹកនាំក្រុមកម្ពុជាឆ្ពោះទៅរកភាពជោគជ័យសហព័ន្ធតែងតែជឿជាក់លើទស្សនៈវិស័យបាល់ទាត់និងគាំទ្រដល់ក្តីសុបិនក្នុងការកសាងមូលដ្ឋានគ្រឹះសម្រាប់យុគសម័យថ្មីនៃបាល់ទាត់កម្ពុជា គ្រូបង្វឹកសញ្ជាតិអាចង់ទីនខាងលើបានបន្តថាអរិយាពេលពីឆ្នាំនេះខ្ញុំមានក្រុមការងារបច្ចេកទេសកម្ពុជាដ៏អស្ចារ្យមួយហើយមានមនុស្សអស្ចារ្យជាច្រើនទៀតដែលនៅពីក្រោយការប្រកួតរបស់ពួកយើងពួកគេបានធ្វើការយ៉ាងខ្លាំងនិងបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តសម្រាប់ក្រុមខ្ញុំបានធ្វើការងារជារៀងរាល់ថ្ងៃជាមួយកីឡាករគ្រូបង្វឹករបស់ក្លឹបអាជីពនានាហើយក៏មានម្ចាស់ក្លឹបទាំងនោះផងដែរពួកគេបានគ្រប់គ្រងខ្
េសពិសារណាស់សម្រាប់ខ្ញុំលោក Felix បានបញ្ជាក់ថាខ្ញុំមានតែពាក្យអរគុណបំណងដល់អ្នកទាំងអស់គ្នាដែលពួកយើងបានធ្វើតាមការណែនាំរបស់ខ្ញុំដោយអស់ពីចិត្តហើយបានបង្ហាញនៅឆន្ទៈយ៉ាងមោះមុតគ្រប់ការប្រកួតដើម្បីក្រុមអ្នកទាំងអស់គ្នាតែងតែព្យាយាមជំនះជាមួយខ្លួនឯងជារៀងរាល់ថ្ងៃនិងព្យាយាមកែតម្រូវខ្លួនឯងទាំងនៅក្នុងនិងក្រៅទីលានខ្ញុំបានមើលឃើញពីការលះបង់ដែលអ្នកទាំងអស់គ្នាបានធ្វើនិងការរីកចម្រើនដែលអ្នកទាំងអស់គ្នាសម្រេចបានវាធ្វើឲ្យខ្ញុំជឿជាក់ថាប្រជាជនកម្ពុជាក៏ដូចជាកីឡាករទាំងអស់ពិតជាអាចសម្រេចនូវក្តីសុបិនដ៏ធំរបស់ខ្លួនបានដើម្បីនាំប្រទេសមួយនេះឲ្យមានការប្រកួតប្រជែងកាន់តែខ្លាំងក្នុងឆាកអន្តរជាតិបុរសវ័យ33ឆ្នាំដដែលបានសង្កត់ធ្ងន់ថាខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានក្លាយជាផ្នែកមួយនៃប្រវត្តិសាស្ត្របាល់ទាត់របស់ប្រទេសដ៏អស្ចារ្យមួយនេះខ្ញុំនឹងតែងតែចងចាំនិងដឹងគុណដល់ប្រជាជនកម្ពុជាជានិច្ចចំពោះទឹកចិត្តដ៏ស្មោះសររបស់អ្នកចំពោះខ្ញុំលើសពីនេះទៅទៀតក្រៅពីការងារក្រុមជំនឿជាតិខ្ញុំបានរស់នៅនិងធ្វើការជាមួយប្រជាជនកម្ពុជាផ្សេងទៀតជារៀងរាល់ថ្ងៃដែលបានធ្វើឲ្យខ្ញុំមានបទពិសោធន៍យល់ដឹងផ្ទាល់ថាប្រទេសមួយនេះមានមនុស្សអស្ចារ្យជាច្រើនដែលមានទេពកោសល្យនិងឧស្សាហ៍ព្យាយាមយ៉ាងខ្លាំងបន្ថែមលើនេះលោក Felix បានបង្ហាញនៅមោទនភាពបំផុតដែលបានផ្សារភ្ជាប់ទស្សនៈបាល់ទាត់និងរបៀបនៃការលេងមួយដែលសម្គាល់ថានេះជារបៀបនៃការលេងរបស់កម្ពុជាលោកថានៅពេលនេះកម្ពុជាមានមូលដ្ឋានគ្រឹះនិងកន្លឹះផ្លូវនៃដំណើរការអភិវឌ្ឍក្រុមជំនឿជាតិយ៉ាងច្បាស់លាស់ខ្ញុំពិតជាមានមោទនភាពចំពោះអ្វីដែលពួកគេបានកសាងហើយខ្ញុំជឿជាក់ថាជាមួយនឹងមូលដ្ឋានគ្រឹះនេះការបង្កើតប្រវត្តិសាស្ត្រថ្មីរបស់កម្ពុជានឹងកើតមានឡើងជាច្រើនទៀតនាពេលអនាគតសូមរំលឹកថារយៈពេល2ឆ្នាំដែលលោក Felix បានដឹកនាំក្រុមជំនឿជាតិកម្ពុជាជាមួយអ្នកចាត់ការទូតលោកកេសគីហុងដាបានជួយឲ្យក្រុមជំនឿជាតិកម្ពុជាសម្រេចសមិទ្ធផលមួយចំនួនដូចជាការឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៃការប្រកួតពានរង្វាន់ AFF U22 LG Cup 2019ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រការឆ្លងចូលដល់វគ្គជម្រុះជុំទី2នៃការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោកក្នុងនាមជាក្រុមដែលក្មេងជាងគេក្នុងការប្រកួតនឹងការឡើងទៅដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនិងទទួលបានចំណាត់ថ្នាក់លេខ4ក្នុងការប្រកួតកីឡាអាស៊ីឆ្នាំ2019ជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់បាល់ទាត់កម្ពុជា